โอเคสุดสุดเลยแต่ชนกระโดดชีมวยมวยคางเควอนคณะเควอนคือชอบมาให้ของปีสต็อกซัมซุงได้ยืมเงินในของสต็อกเสียบคือซัมซุงตัวโก้เอ๊ะฮันนันตัวโก้โน้ตจะพูดซัมซุงยืมหนึ่งเดียวของปีซัมซุงเอ็มไบต์ตัวมุ่นได้เอ็มไบต์ตัวนี้คือมีตัวหุ่นไอ้กล้องทำตายพรำจนใบอิงให้เป็นกล้องราคางรอยมากรอบตัวหุ่นดอกปีมีแกมพิกเซลจมูกอย่างแรมบูนจีแมมบรีฮอสบูนจีหอยทมอว์ก็คือใบป้อนมาเรียมเปียมองจะปูแอมไบเพลยังก็มีสต็อกได้นี่คือชีสต็อกแอมไบเพลได้แอมไบเพลนี่คือมีนตัวหุ่นไอ้กล้องอินทอมติกคือแบบมวยจุดปีอิงจมูกดังกล้องราคางรอยมากรอบตัวหุ่นดอกปีเมกะพิกเซลจมูกอย่างแรมบูนจีแมมบรีฮอสบูนจีหอยทมอว์ก็คือใบป้อนปรามร้อยมาเรียมเปียมองបន្ទាប់ពី F8 Plus យើងក៏មាន Stock F9 Plus ដែរនេះគឺជា Stock F9 Plus តូចតូចស្អាតស្រួលដាក់តាមខ្លួនចំពោះ Stock F9 នេះគឺទំហំអេក្រង់វាត្រឹមតែ 5.8 អ៊ីងជាមួយនឹងកាមេរ៉ាខាងក្រោយមួយគ្រាប់ទំហំ12 Megapixel ជាមួយនឹង RAM 4GB Memory 64GB ថ្មវាគឺ 3000mAh ម៉ោងចំពោះ Stock F9 តូចស្រួលដាក់តាមខ្លួនបន្ទាប់ពី F9 យើងមាន F9 Plus នេះគឺជា F9 Plusដែលមានរាងធំតំហំអេក្រង់វាគឺមានរហូតដល់ 6.2 អ៊ីងហើយកាមេរ៉ាខាងក្រោយគឺមាន2គ្រាប់តំហំ12 Megapixel ជាមួយនឹង RAM 6GB Memory 64GB ហើយថ្មវាគឺ 3500mAh ម៉ោងបន្ទាប់ពី F9 Plus គឺយើងមាន S10 Plus នេះគឺជា Stock S10 Plus ដែលមានអេក្រង់ធំហើយវា Smart Cam ចំពោះ S10 Plus នេះគឺវាមានទំហំអេក្រង់ 6.4 អ៊ីងកាមេរ៉ាខាងក្រោយ3គ្រាប់ទំហំ16មេហ្គាពិកសែលជាមួយនឹង RAM 8GB Memory 128GB ថ្មវាគឺ 4100mAh ម៉ោងចំពោះ S10 Plus បន្ទាប់ពី S10 Plus យើងក៏មាន S10 5G ដែលអាចប្រើប្រាស់ 5G បានហើយ stock គឺយកមកច្រើនណាស់គឺស្អាតស្អាតចំពោះ S10 5G នេះគឺអេក្រង់ធំជាង S10 Plus បន្តិចគឺមានទំហំ 6.7 អ៊ីងជាមួយកាមេរ៉ាខាងក្រោយគឺមាន4គ្រាប់ទំហំ16 Megapixel ហើយ RAM គឺ 8GB Memory 256GB ជាមួយនឹងថ្មទំហំធំគឺ 4500mAh ចំពោះ S10 5G ថ្មវាធំមែនតើថ្មវារឿងយើងវាអាចប្រើបានយូរយើងចេញពីតកោ S យើងចូលមកដល់តកោ Note នេះគឺជា Note 8នោត8មានរាងធំមានបិចប្រើបានចំពោះនោត8ទៅហុំអេក្រង់វាមានទំហំរហូតដល់ 6.3 អ៊ីងជាមួយនឹងកាមេរ៉ាខាងក្រោយ2គ្រាប់ទំហំ12មេហ្គាពិកសែលចំពោះ RAM គឺ 6GB Memory 64GB ហើយថ្មវាគឺ 3300mAh ម៉ោងនេះគឺជាសក់នោត8បន្ទាប់ពីនោត8គឺយើងមាននោត9នេះគឺជាស្តុកនោត9ចំពោះស្តុកនោត9វិញក៏ស្អាតស្អាតផងដែរនោត9នេះគឺអេក្រង់ទំហំ 6.4 អ៊ីងជាមួយនឹងកាមេរ៉ាខាងក្រោយមាន2គ្រាប់ទំហំ12មេហ្គាពិកសែល RAM 6GB Memory 128GB ហើយថ្មវាគឺត្រឹមតែ 4000mAh ទេថ្មចំពោះនោត9យើងចេញពីនោត9យើងចូលនោត 10 Plus ដែលជា model ចុងក្រោយរបស់តកោ Note គឺយើងមានច្រើនពណ៌មានពណ៌ខ្មៅពណ៌ខ្មៅខ្យងក៏ដូចជាពណ៌សចំពោះ Note 10 Plus នេះគឺមានទំហំអេក្រង់ធំរហូតដល់ 6.8 អ៊ីងហើយកាមេរ៉ាខាងក្រោយគឺមាន3គ្រាប់ទំហំ12មេហ្គាពិកសែល RAM ធំរហូតដល់ 12GB Memory គឺ 256GB ប្រើជាមួយនឹង Snapdragon 855ថ្មវាគឺផាកផាយនឹង Adobe 5G គឺ 4300mAh ម៉ោងនេះគឺជាស្តុកមកទឹកដែលយើងមានក្នុងស្តុកសម្រាប់របស់ K1 Phone Shop ហើយក៏មានស្តុកថ្មីដែរគឺអវ៉ាន់ថ្មីយើងមាន Galaxy SPay Ultra ក៏ដូចជា Set Flip ក៏ដូចជា S កុំតូក៏ដូចជា Galaxy Fold 5G អតិជនក៏ដូចជាមួយមួយមានចំណាប់អារម្មណ៍អាចខលមកលេខ3ខ្សែខាងលើឬក៏អាចឆាតចុះ Pay ផ្ទាល់ក៏បានអរគុណសម្រាប់ការទស្សនាវីដេអូជួបគ្នាវីដេអូក្រោយ